ចាស់ពីដើមឲ្យកូនគេមើលពូជមែនមែនញោមដុំហ្នឹងណាគេរកពូជណាមនុស្សស្រីបានជាប្រពន្ធញោមត្រូវស្រីដណ្ដឹងឲ្យកូនប្រុសញោមក៏ទៅស៊ើបពូជនឹងដូចគ្នាពូជនឹងម្សៅក្រាស់ហើយម្សៅស្ដើងស៊ើបអស់តាំងលៀបម្សៅឡើងទៅពូជនឹងជាពូជដែលជេរប្តីឬក៏ពូជដែលគោរពប្តីសើបវាណាមែនមែនញោមនៅនៅនៅព្រៃវែងសើបដែរចឹងនៅនៅត្បូងឃ្មុំសើបចឹងដែរអូចុះដូចនៅតកែវហ្មងចាស់ចាស់ពីមុនប៉កែណាប៉កែសើបណាហ្នឹងហើយសួរមើលនាងនឹងមិនដែរនៅផ្ទះនៅស្រុកភូមិអឺបើនាងនឹងចឹងហើយចុះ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 ម៉ែនាងនឹងមិនដែរសួរម៉ែដែរឬគេហៅមរាយចំមរាយវាមិនដែរគេសើបដល់ម៉ែណាអូបើម៉ែចឹងហើយយាយវាមិនដែរយាយវាសើបយាយទៀតចេះយាយទួតវាមិនដែរយាយទួតចឹងគេរកពូជទាំងអស់ទៅបានបុរាណលោកចងក្រងពាក្យថាពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផភូតមិនផុតផៅឪពុកម្ដាយស្លូតត្រង់មិនចង់ឲ្យកូនល្ងងខ្លៅជេរវាយស្ដីបដៅឃើញកូនចៅទៅបើស៊ីដែរអាហ្នឹងមិនមែនចឹងអាត្មាថែមក្រោយជេរជេរវាយវាយបើទៅបើស៊ីដែរមែនហ្នឹងហើយចឹងបុរាណថាចឹងណាពូជខ្លៅមិនសូវស្លូតពូជផភូតអត់ផុតផៅឃើញទេតែឥឡូវខុសហើយមិនអាចមើលតាមពូជបានទេឬពាក្យខ្មែរមួយថាទៀតថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់តែឥឡូវនេះជ្រុះឆ្ងាយហើយខ្យល់ខ្លាំងណាស់មែនទេញោមណោះពេលខ្លះដើមដល់នេះទេស្រាប់ដល់ជ្រុះធ្លាក់នៅកូរ៉េបូងញាតិញោមតែឃើញធ្លាក់នៅកូរ៉េបូងអត់ឃើញទេអឺអត់ឃើញគេនាំពលករទៅធ្វើការមកកោហ្នឹងធ្លាក់ធ្លាក់ទៅហ្នឹងហើយហ្នឹងពេលខ្លះដើមនៅតកែវស្រាប់តែធ្លាក់ស្លឹកធ្លាក់នៅកូរ៉េបូងណាពេលខ្លះដើមដុះនៅតកែវដល់ស្លឹកធ្លាក់ធ្លាក់នៅថៃហ៎ដើមខ្លះដុះនៅព្រៃវែងធ្លាក់នៅភ្នំពេញហ៎ជាងលែងជ្រុះក្បែរគល់ហើយណាញោមណាតែកាលណាជ្រុះឆ្ងាយពីគល់គឺគេអាចយល់ដឹងខុសពីសម័យមុននឹងត្រូវចាំចឹងខ្លះគាត់យល់ដឹងល្អគាត់យល់ដឹងឆ្លាតខ្លះទៅគាត់ក៏យល់ដឹងមិនល្អមិនមែនថាឲ្យតែចេញទៅល្អទាំងអស់ទេណាញោមវាមានមិនល្អវាមានល្អមែនទេញោមចេះតែនិយាយថ្មីបច្ចុប្បន្ននេះបើព្រះគង់នៅក៏មានរឿងមិនមិនមិនដូចកាត់តាមពូជដែរផងហ្នឹងអនាថបិណ្ឌជាបងប្រុសរក្សាឧបោសថរក្សាសិលបំពេញបុណ្យកសាងវត្តអ្នកបំរើចូលមកធ្វើការផ្ទះគាត់ឲ្យសុំសិលប្រពន្ធក៏ជាអ្នកប្រព្រឹត្តបុណ្យសុមនីក៏ជាអ្នកធ្វើបុណ្យសុផត្រាក៏ជាអ្នកធ្វើបុណ្យជលសុផត្រាក៏ជាអ្នកបំពេញបុណ្យកាលៈបាសកកូនគាត់ក៏ជាអ្នកធ្វើបុណ្យដែលឡែកតែខេមកៈមួយប្អូនបកើតតទេរមងខុសគ្នាស្រឡះឃើញទេញោមញោមញោមហ្នឹងហើយអត់ដូចគ្នាទេណាកូនយើងបកើតមុខវាកាត់ដូចឪមែនតែចរិតអត់ដូចឪទេមិនមុខដូចហើយលេងកូនកាត់ដូចទេណាអត់ទេអត់ដូចទេកូនបកើតមុខដូចម៉ែពេលខ្លះចរិតអត់ដូចម៉ែទេមែនទេញាតិញោមណាកូនសិស្សអាត្មាកាត់ដូចអាត្មាទាំងអស់ណាសួរមើលអត់លីអូដូចគ្នានឹងកាត់ដូចស្លៀកស្បង់ដូចគ្នាស្លៀកចពោដូចគ្នាហើយពដូចគ្នាទៀតសំបីតែពតែសួរតែចិត្តចរិតដូចគ្នាដូចគ្នាទៅមែនទេញោមចេះខេមកៈចរិតអ្ហ្មិច ខេមកៈគឺជាមនុស្សដែលមិនដែលទទួលយកសេចក្តីល្អគឺសិលមកដាក់ខ្លួនទេហើយទម្លាប់គាត់រូបរាងគាត់គឺស្អាតត្មងណាញោមសង្ហាហ្មងណាខេមកៈហ្នឹងសង្ហាណាទេមិនដឹងដូចណាមកសង្ហាសង្ហាសង្ហាបែបស្តៀងអាត្មាដែរណាសង្ហាណាតែចឹងមិនដឹងបានមកចំណិតគាត់អត់ទេតែគាត់សង្ហាណាហេតុអីគាត់ញ៉ាំងបុណ្យឲ្យកើតពីអតីតជាតិមកគាត់ប្រាថ្នាឲ្យរូបគាត់សង្ហាហ្មងឲ្យស្អាតហ្មងយើងធ្លាប់តែស្រាប់ធម៌ឬមនុស្សស្រីប្រាថ្នាឲ្យស្អាតមែនទេញ៉េដូចនាងឧមាតន្តីសូមឲ្យប្រុសណាឃើញវែងមិនចង់ស្អាតមែនទេដូចនាងវិសាខាគាត់ចង់បានរូបសម្រស់គាត់ស្អាតអញ្ចឹងទៅតែដែលឡែកមនុស្សប្រុសមិនសូវដែលឮថាណាប្រាថ្នាឲ្យរូបខ្លួនឯងស្អាតទេតែដែលឡែកគាត់គាត់ធ្វើបុណ្យពីមុនមកគាត់ប្រាថ្នាឲ្យរូបស្អាតហើយមួយទៀតរាល់តែការប្រាថ្នាកាលនោះសម័យពុទ្ធពនាមកសបៈគាត់បំពេញបុណ្យគាត់ធ្វើបុណ្យដែរណាមិនមែនមិនធ្វើបើអត់បុណ្យអត់បានជាសេដ្ឋីទេគាត់មានបុណ្យដែរបុណ្យគាត់ក៏ច្រើនដែរតែគាត់អញ្ចឹងហ្មងគាត់ប្រាថ្នាអញ្ចឹងហ្មងសូមឲ្យរូបស្អាតហើយសូមឲ្យមនុស្សស្រីណាក៏ដោយក្រៅពីសាច់ញាតិរបស់ខ្លួនពេលដែលឃើញខ្លួនហើយគឺចាប់ចិត្តស្រឡាញ់ហ្មងណែលយទាំងហ្នឹងញ៉េនោះញ៉េនោះអើយគាត់ប្រាថ្នាអញ្ចឹងណាឲ្យមនុស្សស្រីណាក៏ដោយក្រៅពីសាច់ញាតិរបស់ខ្លួនឲ្យតែឃើញគាត់គឺចាប់ផ្ដើមមានសេចក្តីស្នេហាតែម្ដងជ្រេកាលខាងក្រោយមកស្លាប់ទៅទៅកាន់ទេវលោកអស់ពីទេវលោកសម័យពុទ្ធសមណៈពោដមគាត់ចុះមកកើតរួមម្ដាយជាមួយនឹងអនាថបិណ្ឌហ្នឹងឈ្មោះខេមកៈបុត្រហើយរូបស្អាតមកហើយនិយាយពីថាសាវត្ថីហ្នឹងគឺកក្រើកទៅមកអ្នកមានកូនកំមុំអ្នកមានប្រពន្ធល្អល្អហ្នឹងគឺថាអត់រួចពីខេមកៈទេណែលយអាព្រះរាជាពេលណារាជអាមាត្យចាប់បានចុះកាលណាប្រព្រឹត្តខុសជាមួយប្រពន្ធគេមានទោសណាញោមច្បាប់រាជការនៅសាវត្ថីអញ្ចឹងគឺកាលណាលួចលាក់ផិតក្បត់ជាមួយប្រពន្ធគេដែលគេមានប្តីហើយមានទោសតែរាជអាមាត្យចាប់បានយកមកថ្វាយព្រះរាជាព្រះរាជាដឹងថាប្អូនរបស់អាណាថបិនខ្មាស់គាត់ខ្មាស់អាណាថបិនកុំឲ្យអាណាថបិនដឹងថាមានប្អូនអញ្ចឹងតែប្រាប់ថាណែខេមកៈឈប់ទៅណាឈប់ទៅអាណិតបងខ្មាស់បងលែងទៅលែងទៅអត់កែចាប់បានមុខដដែលទៀតណាញោមបានជាព្រះរាជាលោកអាណិតសេដ្ឋីដោយសារអីលោកព្រះរាជាលោកយល់ដល់លោកសេដ្ឋីល្អពេកបើកាលណាដាក់ទោសដល់ខេមកៈហ្នឹងរាជទាំងឡាយដឹងហើយដឹងហើយនឹងសាយចំអកអាណាថបិនដែលមនុស្សល្អពេកដែលមានប្អូនមកអញ្ចឹងឃើញទេញោមព្រោះមនុស្សយើងមិនមែនតែសម័យព្រះទេសម័យឥឡូវអញ្ចឹងដែរបើថាអ្នកនេះល្អអ្នកនេះមិនល្អពូជាប់គ្នាដល់ម៉ៅទាំងអស់លើនោះដូចគ្នាណាដូចគ្នាណាកពូជវាតែមួយដូចគ្នាណាកពូជដឹងអញ្ចឹងសិតអញ្ចឹងគាត់យល់អញ្ចឹងបានព្រះរាជាលោកមិនដាក់ទោសខេមកៈចាប់បានមកខេមកៈទៀតទូលមេទៀតណែខេមកៈឈប់ទៅអាណិតបងតែគាត់ឈប់វាអត់កើតវាបុណ្យរបស់គាត់មកអាការប្រាថ្នាមកអញ្ចឹងញោមគិតមើលហើយមនុស្សស្រីដែលឃើញគាត់ហើយគឺតែត្រេកត្រអាលចង់បានរូបគាត់នឹងមកទាំងមនុស្សស្រីស្រីក្រមុំទាំងប្រពន្ធគេហើយអាប្រពន្ធគេហ្នឹងវាមានទោសអញ្ចឹងបានដល់កន្លែងនេះអាត្មាសូមអនុញ្ញាត បើកវងកញ្ចក់និយាយរឿងបច្ចុប្បន្នហ្នឹងសិនណាញោមណាពពុទ្ធលោកថាមានទោសរបស់ដែលមានម្ចាស់ឃុំក្រងរក្សាណែពពុទ្ធថាមានទោសរបស់ដែលមានម្ចាស់ឃុំក្រងរក្សាតែនេះអាត្មាសុំនិយាយតាមត្រង់ទៅតាមន័យធម៌ទេអាត្មាមិនមែននិយាយពាក្យមិនល្អសម្រាប់អ្នកដែលប្រព្រឹត្តខុសនឹងទេតែក្នុងនាមជាប្តីបើមានប្រពន្ធផិតក្បត់ហើយក្រោយមកដឹងថាប្រពន្ធខ្លួនឯងផិតក្បត់តើប្តីមានអារម្មណ៍យ៉ាងណានឹងមនុស្សប្រុសទាំងឡាយណាញាតិញោមណាក្នុងនាមជាប្រពន្ធបើដឹងថាប្តីផិតក្បត់ក្រោយមកដឹងថាប្តីអញក្បត់មានស្រីមានស្រីលួចលាក់តើក្នុងនាមជាប្រពន្ធមានអារម្មណ៍បែបណាមែនមែនញោមញោមជឿសบายទេពេលចឹងសบายទេអត់ទេទោះបីតំណាក់កាលណាក៏ដោយមិនចង់ឲ្យមនុស្សប្រុសទៅមានមនុស្សស្រីថ្មីនៅពេលដែលខ្លួនឯងជាភរិយាពេញមុខពេញមាត់ទេមែនទេញាតិញោមណាចឹងអារម្មណ៍ហ្នឹងញោមទទួលបាននៅញោមជួបរឿងហ្នឹងញោមទទួលបានថាខ្ញុំមិនអាចទទួលយកបានចុះបុរសវិញនៅពេលដែលដឹងថាប្រពន្ធក្បត់វិញតើបុរសហ្នឹងទទួលយកបានទេកម្លាំងខ្លាំងជាងប្រពន្ធហ្នឹង80លានដងណាញោមណាអាចហ៊ានបហាហ៊ានវាយកំភ្លើងនៅដៃអាចបាញ់ដោយសាររឿងប្រច័នដោយសាររឿងហ្នឹងដូច្នេះហើយបានយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងសមស្របទៅនឹងព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគឺមានសទារសន្តោសៈគឺសន្តោសប្តីគេនិងប្រពន្ធគេកុំប៉ះពាល់ជាដាច់ខាតយល់ទេញោមហ្នឹងធម៌ហ្នឹងអញ្ចឹងធម៌ហ្នឹងនិយាយមកដល់ត្រង់ហ្នឹងហ្មងបានត្រូវនិយាយធម៌ហ្នឹងហ្មងត្រង់ហ្នឹងហ្មងរឿងខេមកៈហ្នឹងហ្មងត្រង់ហ្នឹងហ្មងគឺបានន័យថាត្រូវការស្មោះហើយបើកាលណាស្មោះហើយអ្វីអ្វីល្អទាំងអស់តែបើមិនស្មោះហើយវាចដាក់គ្នាហើយអ្វីអ្វីអន្តរាយទាំងអស់មែនទេញោមប្រឹងប្រឹងរកវែកកឆ្នាំដបងនិយាយពីថាអូគ្មានបានដេកពួនឲ្យស្រួលទេខ្លាចបក្រប្រឹងរបានផ្ទះបានសំបែងប្រឹងរបានលុយសល់ទិញដីប្រឹងរបានលុយសល់ទិញផ្ទះនៅនេះទិញផ្ទះនៅនោះប្រឹងដល់មានបានទៅប្តីបែកគំនិតមានថ្មីទៀតយើងជាប្រពន្ធនៅពេលដែលយើងដឹងដូច្នោះមិនដែរឈឺចាប់ឈឺចាប់ហើយតាមតន់ហើយដឹងហើយសមស្របនឹងគេប្រាប់ថានាងឯងរាល់ថ្ងៃគេរស់ដោយសារអញដែរហ៎គេថាអញ្ចឹងឧទាហរណ៍សុំទោសណានិយាយត្រង់ណាញោមណាកុំថាអីថាបានណាព្រោះលោកកាដាចូលចិត្តទេតែអញ្ចឹងណាអូនាងឯងខាងអញមានស្រីប៉ុណ្ណឹងមកញ៉ែតញ៉ែតនាងឯងរាល់ថ្ងៃគេរស់ដោយសារអញតាប្រពន្ធណាញាតិញោមចឹងអារម្មណ៍របស់ញោមម្នាក់ហ្នឹងគឺប្រកាសជាមិនមានសេចក្តីសុខឡើយណាញាតិញោមណាឬបើយើងក៏ចេះរកលុយដែរគេក៏ចេះរកលុយដែរតែប្រពេលដែលដឹងរឿងហ្នឹងឆ្លោះញឹកញាប់មានតែផ្លូវមួយគត់គឺនេះផ្ដិតអានេះហើយញោមចេះហ៎ចេះបាច់ចែកគ្នាអាណាបោះឯងអាណាបោះអញវើបានអ្នកបានកូន4អ្នក2ចាឥឡូវកូន4អាយ៉ាក្រុមឆែកកូន4ណាអ្នក2ចឹងអ្នក2ហ៎ណាអាផ្ទះមានប៉ុន្មានផ្ទះហ្នឹងក៏ទិញប៉ុណ្ណេះឥឡូវបើលក់ប៉ុណ្ណេះលក់ហើយចែកលុយគ្នាហ្នឹងកវែកកឆ្នាំងតាំងអត់តាន់មានអីដោយសារតែរឿងហ្នឹងចែកគ្នាអស់មើលមុខគ្នាលែងត្រង់ មានហោហែមកកកហ្នឹងមែនទេញោមណោះណាញោមណោះនេះប្តីមានស្រីតែបើស្រីមានប្រុសវិញប្តីក៏យ៉ាប់ខ្លាំងជាងប្រពន្ធទៀតយ៉ាប់ខ្លួនឯងខូចបានប៉ុន្តែបើដឹងថាប្រពន្ធខូចដែរយ៉ាប់ប្រយមែនទេញោមណាហើយមិនត្រូវផ្ដល់ភាពសេចក្តីសុខដល់ក្រុមគ្រួសារទាំងអស់នៅពេលដែលយើងមិនស្មោះនឹងមកមែនទេញោមអញ្ចឹងសូមផ្ដាំផ្ញើញោមញោមទាំងឡាយស្មោះនឹងគ្នាទៅមិនខុសអីទេសល់ទ្រព្យសល់សម្បត្តិសល់សុភមង្គលសល់សេចក្តីសុខច្រើនណាស់សម្រាប់គ្រួសាររបស់យើងណាញាតិញោមណាញាតិញោមមិននិយាយរឿងប្តីប្រពន្ធនឹងមុខកញើអស់ហើយអាហ្នឹងអាត្មានិយាយតាមន័យធម៌អាហើយនឹងន័យសង្គមហ្នឹងណាបើមិនស្មោះមិនត្រង់គ្នាទេអត់សល់អីទេហើយខូចចិត្តខ្លាំងណាចិត្តដែលប្រេះចិត្តដែលវិបត្តិចិត្តដែលគេហៅថាអាយ៉ាស់អាយីខ្ទេចខ្ទីគឺស្នេហាហ្នឹងហ្មងជឿឯងញោមបើត្រឹមខឹងលោកហ្នឹងលែងមកវត្តហ្នឹងចប់ហើយអត់មានមកអាយ៉ាស់អាយីផ្លូវចិត្តអីទៀតទេអើអញស្អប់លោកកាកដាលអញឈប់ទៅជន់វត្តប្រាសាទនេះខ្មៅញោមលែងទៅជន់ញោមទៅជន់វត្តផ្សេងទៀតចិត្តញោមមានខូចណាមែនទេញោមចុះបើប្រពន្ធមានប្រុសប្តីមានស្រីគេលួចលាក់គ្នាគេមានរាប់ឆ្នាំឯងអត់ដឹងអីសោះនៅពេលដឹងកាលណាចិត្តចង់ប្រេះកាលហ្នឹងដឹងកាលណានឹកឃើញកាលរលឹកមកកាលណាអាយ៉ាស់មិនធូងលើណាញោមណាអាហ្នឹងរឿងរឿងរឿងមែនអត់រឿងហ្នឹងមែនអត់វាធ្ងន់ជាងគេវាធ្ងន់ជាងស្អប់លោកអត់មកវត្តវាធ្ងន់ជាងមិត្តភ័ក្តិស្អប់គ្នាលែងនិយាយរកគ្នាណាឈប់និយាយរកគ្នាមួយឆ្នាំលែងបានជួបមុខគ្នាផ្ទះមិននៅជិតគ្នាទៀតចិត្តក៏អត់មានអីដែរណែអានៅសុកសុកអាលែងប្តីបាត់អីហ្នឹងនឹកឃើញរឿងហ្នឹងហូរទឹកភ្នែកមកខឹងខ្លួនឯងមកមិនគួរណាបើធ្វើបាបអីចឹងសោះនឹកឃើញប្រពន្ធយើងអញ្ចឹងណានៅពេលដែលយើងមានប្រពន្ធនឹកឃើញប្រពន្ធយើងក្បត់យើងអញ្ចឹងណាអារម្មណ៍ហ្នឹងដូចមកពីណាមែនទេញោមចឹងសួរថាសុខទេមិនសុខទេព្រះព្រះអង្គសម្ដែងអញ្ចឹងណាញាតិញោមមិនត្រូវខ្វះសតិរសន្តោសៈត្រូវសន្តោសភរិយានិងកូនហើយភរិយានិងកូនភរិយាហ្នឹងគឺជាមួយស្វាមីផងត្រូវសតិរសន្តោសៈសន្តោសភរិយានិងស្វាមីហើយនិងកូនអញ្ចឹងបើមានប្តីហើយត្រូវចាំថាសន្តោសទាំងប្តីទាំងកូនបើមានប្រពន្ធហើយត្រូវចាំថាសន្តោសទាំងប្រពន្ធទាំងកូនយល់ញាតិញោមយល់ហើយបើឆ្លោះគ្នាបែកបាក់គ្នារឿងដែលវេទនាបំផុតគឺរឿងគ្រួសាររបស់ញាតិញោមនឹងឯងគ្មាននរណាជួយវេទនារឿងទេញាតិញោមដែលលើចាស់ចាស់គាត់ថាជាគៀងផ្ទះនរណាភ្លើផ្ទះអ្នកនោះហ៎ដែលលើដែរអ្នកព្រៃវែងអ្នកបងឃ្មុំអ្នកពេញអ្នកកពតអ្នកតកៅទាំងឡាយអើយហ្នឹងចេះនរណាផ្លុតផ្ទះនរណាភ្លឺផ្ទះហ្នឹងយ៉ាងច្រើនណាស់គេជួយមកសួរសុខទុក្ខបន្តិចហ្នឹងមិនហើយលែងដាច់ហ៎គេសួរអញ្ចឹងហើយលែងដាច់ហ៎ផ្ដិតមេដៃនៅគេសួរអញ្ចឹងអាគេសួរយើងហើយគេទៅអង្គុយដាក់កកូតនឹងអង្គុយក្បែរកន្លែងអ្នកលក់ណាទៀតគេថាអូមីនឹងលែងប្តីវាហើយហើយលែងហើយហើយអាអាអាប្រុសហ្នឹងអាប្រុសហ្នឹងមានស្រីហ៎គេច្បាស់គេអាហ្នឹងគេចាប់ដល់មិនយូរឯងបែកពេញភូមិអស់ប្រកែណាមែនទេញោមញោមញោមអើយចឹងគ្មានអីមានសេចក្តីសុខជាងពាក្យថាស្មោះត្រង់ទេណាញោមណាស្មោះត្រង់នឹងគ្នានាំមកនៅសេចក្តីសុខណាស់ខេមកៈចូលរឿងខេមកៈវិញណាខេមកៈគាត់មិនតំណាក់តំណងទេតែប្រពន្ធគេនឹងឲ្យតែឃើញគាត់គឺតំណាក់តំណងគាត់ត្មងវាណាស់តែអញ្ចឹងដែរតាយើងនិយាយថាប្រុសខូចឲ្យដល់ពេលស្រីខូចដែរមិនដឹងថាម៉េចទេណាមែនទេញោមហើយដល់ទេសនាពេលខ្លះនិយាយរឿងមនុស្សប្រុសយុវជនចេះចេះចេះ យុវជនគេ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 ឆាតមកប្រាប់គេថាលបងនិយាយតែប្រុសប្រុសប៉ិនស្រីឥឡូវក៏ខូចដែរណាគេថាអញ្ចឹងហើយដល់វិភាគមើលខូចមែនអាត្មាធ្វើពើមើលបងឯងជួយប្រាប់មើលខូចអីខ្លះទៅគេរៀបរាប់ទៅស្រីខ្លះផឹកអត់ឈ្នះវាទេគេថាអញ្ចឹងលបងឯងមិនដឹងនៅតែវត្តទេកណាដឹងហើយមិនដឹងអញ្ចឹងមែនអត់ទេសុំទោសនិយាយតាមគេទេណាហ្នឹងតែពេលខ្លះយ៉ាប់ដែរតាមែនទេញោមណោះណាញោមណោះអញ្ចឹងសុំទោសណាញោមញោមស្រីស្រីណានេះអាត្មាថាតាមគេណាសុំទោសហ្នឹងហើយសុំទោសកុំខឹងកុំសម្បាអីបើស្អប់អីមិនមកវត្តប្រាសាទនេះខ្មៅមិនបាក់ចិត្តច្រើនទេតែបើថាផុតក្បត់គ្នាអាហ្នឹងបាក់រហូតហ្នឹងត្រូវចាំកន្លែងហ្នឹងដល់ពេលអញ្ចឹងតាប្រពន្ធគេចេះតែញ៉ៃញ៉ំមនុស្សធម្មតាមនុស្សប្រុសញោមប្រុសដែរតែញោមខាងនោះប្រុសដែរតែប្រុសដែរមកញោមប្រុសប៉ុន្មានអ្នកសិតតែញោមស្រីស្រីថ្ងៃនេះអូញោមនោះប្រុសដែរនោះមនុស្សប្រុសបើមនុស្សស្រីមកញ៉ៃញ៉ំច្រើនញឹកញាប់មនុស្សប្រុសមិនអត់ត្រឹមបានទេមែនទេញោមត្រឹមបានទេហ្នឹងចឹងហើយបានប្រពន្ធគេសាវត្ថីហ្នឹងពេញក្នុងទាំងអស់ចាប់បានដោះលែងវិញលើកទី3ញ៉ែញោមលើកទី3ទេមើលទៅដូចបង្កើនដូចបង្កើតបើនៅតែបែបហ្នឹងទៀតសេនាកាមាតដែលគេចាប់អ្នកខូចខូចនឹងមកគេថាបរិជាដោះលែងខេមកៈរហូតមកស៊ីសំណូកមកចឹងបរិជាអត់មានគោរពច្បាប់ហ្នឹងទេរាជផ្សេងដាក់ទោសទណ្ឌកម្មតែខេមកៈមួយមិនព្រមដាក់ទោសទណ្ឌកម្មបរិជាផ្ញើរាជសារទៅអនាថបិណ្ឌសូមលោកសេដ្ឋីមេត្តាជួយចាត់ចែងប្អូនប្រុសផងអីចឹងណារៀបរាប់តាមខាខូចខូចចឹងណាញោមអនាថបិណ្ឌលោកដឹងនឹងលោកដឹងបរិជាណែនាំមិនស្ដាប់ចឹងអ្នកដែលស្ដាប់ចុងក្រោយបំផុតមានតែនាំទៅព្រះហ្មងនាំខេមកៈទៅព្រះខេមកៈទៅតាមទៅជួបព្រះញោមញោមអើយទៅហើយទៅរកព្រះទៅដល់ព្រះថ្វាយបង្គំព្រះអង្គរៀបរាប់តាមដំណើរនឹងអូនប្រុសខ្ញុំព្រះអង្គនឹងចេះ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 ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលលោកសេដ្ឋីខេមកៈនេះគឺជាប់ជំពាក់ដោយការប្រាថ្នាខុសណាញោមជាប់ជំពាក់ដោយការប្រាថ្នាខុសបបិទ្ធព្រះអង្គដល់ចម្រើនតើខេមកៈប្រាថ្នាខុសដូចម្ដេចមនាលលោកសេដ្ឋីកាលនោះសម័យពុទ្ធពនាមកាសបៈខេមកៈបំពេញបុណ្យហើយប្រាថ្នាសុំឲ្យមនុស្សស្រីណាក្រៅពីសាច់ញាតិសាច់សាលហិតឲ្យតែឃើញខេមកៈគឺត្រូវតែត្រេកត្រអាលនឹងរូបសម្រស់ត្រូវតែត្រេកត្រអាលនឹងរូបបារម្ភជាទីបំផុតមិនមានឡើយចង់ប្រាថ្នាអញ្ចឹងណាមិនមានទីបំផុតឡើយអញ្ចឹងការប្រាថ្នាបែបនេះគឺជាការប្រាថ្នាខុសណាញោមញោមអើយអញ្ចឹងអាការប្រាថ្នាវាបានណាប៉ុន្តែឲ្យប្រាថ្នាត្រូវរឿងផងណាប្រាថ្នាហ្នឹងវាខុសស្ត្រីតែសាច់ញាតិសាច់សាលហិតក្រៅពីហ្នឹងទាំងអស់ដូចនាងអុមាតន្តីប្រាថ្នាសុំឲ្យបុរសណាឃើញឈួតអញ្ចឹងដល់ប្រុសប្រុសឃើញឈួតទាំងអស់ហ្នឹងអត់ដល់ប្រុសហើយហ្នឹងសំណាងហើយកកដាមិនឃើញបើឃើញឈួតដូចគ្នាហ្នឹងចុះបើគាត់ថាឲ្យតែប្រុសប្រុសឃើញឈួតទាំងអស់នេះកើតមិនតាន់បើកើតតាន់ឈួតដូចគ្នាហ្នឹងក៏កាន់មីក្រូលេលើលេលើមិនស្រួលអាហ្នឹងប្រាថ្នាខុសមួយទៀតញោមញោមត្រូវប្រាថ្នាថាជាតិណាណាអញតាមចងពីអាហ្នឹងឲ្យណានៃទៅមកអាហ្នឹងក៏មិនត្រូវរឿងដែរណាញោមណាយល់ល្អប្រាថ្នាសាងអំពើល្អទៅរកអ្នកណាល្អជួបបុគ្គលសមាធិទៅបើអ្នកណាក៏ឲ្យមិនទៅតាមចងពីអីទេពីវាស្ងប់រងាប់ដោយការចងពីទេមែនទេញោមព្រះសម្មាសម្ពុទ្ធបានត្រាស់ថាមនាលខេមកៈ អ្នកប្រព្រឹត្តហ្នឹងក៏ជ្រុលហើយប្រពន្ធគេរបស់ដែលមានម្ចាស់ហួងហែរក្សាបុគ្គលដែលប្រព្រឹត្តខុសរមែងទទួលទោស4យ៉ាងព្រះអង្គសម្ដែងទោសហ្នឹងហើយទោសទី1គឺដេកមិនបានស្រួលតាមសេចក្តីប្រាថ្នាទោសទី1អ្នកប្រព្រឹត្តជាមួយប្រពន្ធគេនិងប្តីគេនឹងដឹងផលណាញោមណាស្រួលតាមសេចក្តីប្រាថ្នាមិនបានមិនសុខស្រួលពេលខ្លះដេកហ្នឹង20ទី1ខ្លាចប្តីដឹងទី2ខ្លាចប្រពន្ធដឹងមែនទេញ៉ែនោះអាហ្នឹងបើតាមអាត្មាវិភាគចេះចែកដល់ពងដេកដេកស្រីហ្នឹងទេមកមិនកុនប្រពន្ធឯងក្បែរហ្នឹងហឹមឃើញទេអានោះឧទាហរណ៍ទេណាឬក៏ដេកដេកចែកចែកដល់ប្រុសហ្នឹងទេមកមិនចំប្តីឯងនៅក្បែរហ្នឹងណាឃើញទេញ៉ែនោះឃើញភ័យភ័យរហូតទេហើយមានភ័យមកកកោកទៀតញោមជីវិតប្រសក់ហ្នឹងមិនដឹងអាត្មាមិនសូវយល់ទេគ្រាន់អាត្មាឧទាហរណ៍ទេដេកមិនសូវស្រួលនេះព្រះលោកថាអញ្ចឹងដេកមិនលក់ស្រួលមិនស្រួលដូចសេចក្តីប្រាថ្នាណាញោមទី2ត្រូវគេតេះដៀលរងមាត់គេតេះដៀលហ្នឹងពុទ្ធអ្នកសំដែងតាំងពីសម័យព្រះមកហើយហើយញោមវិភាគមើលតើរងមាត់គេតេះដៀលនៅពេលដែលគេដឹងរឿងញោមវិភាគនេះមើលរងឯងរងការតេះដៀលឯងរងឧទាហរណ៍ថាមនុស្សស្រីមានប្រុសថ្មីទាំងប្តីខ្លួនឯងនៅរងពាក្យអេមនុស្សប្រុសមានស្រីទាំងប្រពន្ធខ្លួនឯងនៅបើអត់រងអីពេលខ្លះគ្នាមានឱកាសមនុស្សស្រីហ្នឹងគ្នាខូចថតវីដេអូផុសចោលលេងផុសលេងគេឃើញពេញពិភពគុណលេងហ៎យ៉ាងនោះអាឃើញកន្លងមកស្មាធ្លាប់ឃើញដែរតាទៅសបាយនៅជាមួយស្រីក្រៅទៅស្រាប់អត់លុយឲ្យគេគ្រប់គេថតប្រហោះលេឃើញគេប្រហោះហោហែអញ្ចឹងដែរតាមែនទេញោមណាហើយហ្នឹងដូចជាប្រពន្ធយើងអត់ដឹងរឿងលីងគេប្រហោះឃើញប្រពន្ធឯងឃើញទៅអូអាគាត់នេះខូចទេយោអាហ្នឹងអញ្ចឹងណាពេលខ្លះអញ្ចឹងរងការតេះដៀលច្រើនឃើញទេញោមហ្នឹងទី3ក្រោយពេលដែលស្លាប់ទៅធ្លាក់នរកហើយណែទៅជានរកទៅវិញញោមស្លាប់ទៅព្រោះប្រព្រឹត្តខុសជាមួយនឹងប្រពន្ធនឹងកូនប្រពន្ធនឹងប្តីរបស់អ្នកដទៃឃើញទេញោមទោសធ្ងន់ណាយើងជាភ្លេចភ្លេចចាស់ចាស់ច្រើននិយាយអាការដែកហើយគាត់ថាអាការដែកគេឡើងច្រើនពេកឥឡូវសឹកអស់ហើយបរិចរិលហើយប៉ុន្តែនៅតែធ្លាក់នរកដដែលមែនទេញោមទី4បុគ្គលនោះមិនមានបុណ្យជាអ្នកមានដំណើរអាក្រក់រហូតអត់បុណ្យហើយដំណើរអាក្រក់រហូតបានទេតាមផ្លូវដើរទៅនៃជីវិតហ្នឹងគឺខូចរហូតអាក្រក់រហូតណាញោមណាស្ដាប់ទោសទាំង4យ៉ាងនេះទៅខេមកៈក៏បានស្វាងចេះណាច្បាស់ចេះហើយក៏បានសម្រេចសោតាសន្យាជាមួយនឹងព្រះពុទ្ធជាម្ចាស់បពិតព្រះអង្គដ៏ចម្រើនចាប់ពីពេលនេះតទៅសូមព្រះអង្គទទួលដឹងខ្ញុំព្រះអង្គជាឧបាសកមួយរូបដោយបងប្រុសខ្ញុំព្រះអង្គផងខ្ញុំព្រះអង្គលែងប្រព្រឹត្តខុសរឿងរ៉ាវអីផ្សេងផ្សេងទៀតហើយនេះញោមដូចបងហើយណាដូចបងហ่ะខេមកៈដូចបងអញ្ចឹងទៅរឿងហ្នឹងក៏អស់អីនិយាយបើគេថាគេឈប់ធ្វើអីហ្នឹងអស់លេចប់ចប់បដោយអាហ្នឹងគេថាចប់បដោយអញ្ចឹងអស់អីនិយាយអញ្ចឹងរឿងហ្នឹងចប់ប៉ុណ្ណឹងហើយដល់ម៉ោងបាយមកហ្នឹងញោមហ្នឹងហើយនេះជារឿងដែលគួរគប្បីពិចារណាតាមកតិធម៌តាមនឹងចោះហើយការខុសឆ្គងយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសដែលក្តីអនុគ្រោះសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់នោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការចំពោះ ប្រជុំ3នៃបត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទាំងពួងសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងធ្វើសេចក្តីរាប់អានចំពោះអាវុសោលោកអ្នកដ៏មានអាយុគ្រប់ព្រះអង្គនិងចម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមទាំងអស់ដែលបានអញ្ជើញមកថ្ងៃនេះថ្ងៃសៅរ៍7កើតខែអាសត់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី21ខែតុលា2023ថ្ងៃនេះព្រះគុណម្ចាស់និងពុទ្ធបរិស័ទដែលបាននិមន្តនិងអញ្ជើញមកពីខាងស្រុកប្រាសាទបល្ល័ង្កវត្តពុទ្ធបល្ល័ង្កហៅវត្តភូមិស្រែដឹកនាំដោយព្រះអង្គគ្រូធានប៊ុនធីហើយនិងពុទ្ធបរិស័ទជើញមកពីភូមិក្រសាំងភូមិអង្គរសង្កែឃុំពោរោងចាក់ស្រុកព្រៃកប្បាសនិងពុទ្ធបរិស័ទជើញមកពីភូមិក្រាំងធ្នង់និងពុទ្ធបរិស័ទជើញមកពីគ្រប់ទិសទីញោមណាខាងប្រាសាទបល្ល័ង្កឃុំអីគេឃុំសាលាវិស័យបើឃុំសាលាវិស័យហើយវត្តភូមិស្រែបើភូមិស្រែបានទុកដាក់ប្រាក់ជួយទ្រទ្រង់ព្រះសង្ឃ1លាន350,000រៀលហ្នឹងហើយហើយក៏បានព្រះអង្គគ្រូចៅអធិការបាននិមន្តខ្ញុំកណាអាត្មាឲ្យទេសហើយយាយតាស្ដាប់ព្រោះយាយតាគាត់ធ្លាប់ស្ដាប់ទៅតាមទូរស័ព្ទចឹងមែនទេញោមណាហ្នឹងហើយចឹងទៅក៏នឹកឃើញថាបំណាច់នឹងបានមកដល់ហើយនិមន្តទេសនាមួយម៉ាត់ពីរម៉ាត់ដើម្បីជាធម្មទានអាត្មាក៏ខានទេសយូរហើយតាំងភ្ជុំមកទេសលើសាលាហ្នឹងខានទេសឡើងគិតមើលទៅដូចជាហេចិត្តមួយខែណាភ្ជុំ5 10ថ្ងៃអត់ទេសទេនៅលើសាលាឆាន់ទុកឲ្យកូនចៅអ្នកទេសហើយចប់ភ្ជុំមកក៏ស្ងាត់សូពុលសំអស់ទៅលែងមកអស់ទៅហើយដល់តែចប់ភ្ជុំអាលទេសវិញបន់ឲ្យតែមានអ្នកនិមន្តតែអត់ស្ងាត់សូទៅថ្ងៃនេះវាហូបសំអស់ដល់គ្នាមកទៀតណាញោមណាហ្នឹងហើយបើចឹងដល់ញោមមកទៅក៏បាននិមន្តទេសស្មាក៏បានទេសប៉ុន្តែមិនបានន័យថាអត់ទេសនៅលើសាលាឆាន់អត់គ្រប់កន្លែងទេទេសរាល់ថ្ងៃដែរណាតាមស្រុកតាមភូមិជាទេសកុំឲ្យវាអបសុកមាត់ណាយើងអ្នកទេសដល់ខានទេសលំោះមាត់លំោះនឹងដូចអ្នកធ្លាប់និយាយដើមគេអត់បាននិយាយនៅមិនសុខបុរាណថាអញ្ចេះលួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកស្រាផឹកច្រើនទៅនាំឲ្យស្រេកជជែកវាធ្លាប់មាត់ តែផឹកស្រាធ្លាប់ផឹកហើយនៅមិនសុខដែរណាចឹងអាត្មាអ្នកទេសចឹងដែរបើថាអត់បានទេនៅមិនសុខដែរចេះចង់ចង់ទេដូចអ្នកលេងបៀចឹងតែធ្លាប់លេងហើយអត់បានលេងនៅមិនសុខហើយឥឡូវញោមអ្នកញៀនធរជួបលោកទេសហើយមិនបានទេស្ដាប់នៅមិនសុខណាញាតិញោមណាញាតិញោមនឹងញៀនធរណាជួបជួបជួបលោកទេសហើយបើមិនបានទេសនៅមិនសុខអាត្មាញោមញោមមុនទេសហើយបើមិនទេសនៅមិនសុខដូចគ្នាអញ្ចឹងរឿងហ្នឹងគឺរឿងអត់សុខដូចគ្នាឥឡូវទេសឲ្យសុខកុំឲ្យលមាស់មាត់ណាញាតិញោមណាហ្នឹងហើយអ្នកប្រាសាទបល្ល័ង្កខេត្តកំពង់ធំឬថាជាប់ខេត្តជាប់ស្រុករវៀងខេត្តព្រះវិហារហ្នឹងអញ្ចឹងហ៎ចង់ប្រាប់តែឃុំនេះក៏ឃុំរវៀងដែរណាណែរវៀងតែញោមស្រុករវៀងខេត្តព្រះវិហារអាត្មាឃុំរវៀងបើស្រុកសំរោងខេត្តតាកែវចឹងទេចុះណាកុំឲ្យលមាស់មាត់ទេសំដែងក្នុងនិទានជាដកបន្តពីកាលដែលមុនកាន់បិណ្ឌនោះមិនតែញោមភ្លេចទេលោកអាត្មាក៏ភ្លេចដែរកាលនោះទេសនារឿងនិទានជាដក226គឺរឿងអពុត្តកសេដ្ឋីសេដ្ឋីអត់កូនឥឡូវចូលដល់រឿងទី227អាត្មានិយាយមិញ126 200 200មិន100 226ចឹងនេះចេះតែភ្លេចចឹងលមាស់មាត់អត់បានទេនិយាយว่าខុសចឹង226ចូលដល់227ណាញោមណាហ្នឹងអ្នកប្រាសាទបល្ល័ង្កកំពង់ធំមកហ្នឹង227រឿងហ្នឹងមានចំណងជើងថាអនុរុទ្ធណាអនុរុទ្ធសក្យរាជរឿងរបស់ព្រះអនុរុទ្ធហ្មងហ្នឹងណារឿងហ្នឹងណាញាតិញោមដែលឮលោកទេសរឿងព្រះអនុរុទ្ធណាព្រះអនុរុទ្ធនោះធ្លាប់ឮហ៎តែអត់ចាំហ៎ហ្នឹងហើយភ្លេចអាលីងហើយចឹងបានថាបើអត់ទេសទៅញោមក៏អត់ចាំបើទេសទៅក៏ញោមចេះចាំខ្លះខ្លះមកវិញណាញោមណាហ្នឹងហើយព្រះអនុរុទ្ធជាបងប្អូនរបស់ព្រះសម្មាសម្ពុទ្ធយើងហ្នឹងជីដូនមួយព្រះអនុរុទ្ធណាហើយព្រះអនុរុទ្ធជាអេតតកៈផ្នែកខាងទិព្វចក្ខុអ្នកមានផ្នែកទិព្វញោមព្រះអនុរុទ្ធណាហើយព្រះអនុរុទ្ធមានបងប្អូន3នាក់បងប្អូនបកើតទី1គឺមហានាមបងប្រុសទី2គឺព្រះអនុរុទ្ធនឹងឯងទី3ប្អូនស្រីគឺឈ្មោះនាងរោហិនីធ្លាប់ឮទេនាងរោហិនីហ្នឹងហ្នឹងឯនាងនោះដែលកើតស្រែងកើតលមាស់ពេញខ្លួនអូនាងហ្នឹងនោះហ្នឹងហ្នឹងបងប្អូនលោកបកើតណាញោមណាតែអាត្មាមិនបាននិយាយរឿងនាងរោហិនីទេនិយាយរឿងព្រះអនុរុទ្ធនេះដែលនៅក្នុងរវងកញ្ចក់នៃសិភៅនិទានជាដកហ្នឹងលោកដាក់ថាកម្មល្អនិងអាក្រក់បើដល់ពេលហើយត្រូវតែឲ្យផលដូចឈើចេញផ្លែហ្នឹងហើយហ្នឹងវងកញ្ចក់ដាក់អញ្ចឹងមុននឹងអាត្មារៀបរាប់រឿងព្រះអនុរុទ្ធនេះចម្រើនពរញាតិញោមថាបើចង់ស្ដាប់ប្រវត្តិរបស់ព្រះអនុរុទ្ធពេញដែលអាត្មាទេសនានៅក្នុងសាវកទាំង80នោះញោមអាចវាយចូលទៅក្នុង YouTube ទៅវាយពាក្យថាប្រវត្តិព្រះអនុរុទ្ធ ហ្នឹងហើយអនុរុទ្ធហ្នឹងគេលោទៅសេខុសអណដាក់ស្រអូហើយរដាក់ស្រអូហើយនឹងតហើយនឹងជើងថអនុរុទ្ធៈអនុអនុរុទ្ធៈវាយចឹងទៅហើយស្ដាប់ពេញទៅថាប្រវត្តិលោកយ៉ាងម៉េចអាត្មាទេសច្រើនម៉ោងតែឥឡូវនេះមិនមែនទេសទាំងអស់ទេទេសទាំងអស់ហ្នឹងដាច់បាយកាហាយទឹកឡើយហ្នឹងអាត្មាវាមិនភ័យអីទេព្រោះឆាន់ហើយហើយណាបាទណាត់តែញោមអញ្ចឹងទេសដុំដុំតិចតិចណាតាក់មួយណាណាញោមណាឥឡូវមុននឹងរៀបរាប់រឿងនេះអាត្មានិយាយពីបងប្អូនរបស់ព្រះសម្មាសម្ពុទ្ធហេតុអីបានជាប់ជាជីដូនមួយខាងបិតារបស់ព្រះអង្គព្រះនាមអីញោមបិតាពុទ្ធព្រះនាមអីអត់ចេះទៀតអញដឹងថ្ងៃណាបានចេះទេលោកអើយបិតាព្រះអង្គព្រះនាមសុធោទនៈហ្នឹងហើយឬហៅថាព្រះបាទសិរីសុធោទនៈនឹងឪព្រះអង្គណាឪទេមកឪហើយបបីតាដូចគ្នាទេចុះប៉ាប៉ាចុះឪពុកអូចុះបាអេបាដូចឯបាទៅជាសត្វមេហើយបាអញ្ចឹងទៅពីដើមនិយាយចឹងដែរតានិយាយបាដែរតាតែដល់ឥឡូវគេថាបាបាបាគោបាជ្រូកអញ្ចឹងក៏អញ្ចឹងចុះហ្នឹងហើយអញ្ចឹងព្រះបាទសិរីសុធោទនៈហ្នឹងលោកមានបងប្អូនលោក7 7នាក់ណាញាតិញោមណាទី1ព្រះបាទសុធោទនៈទី2ព្រះបាទសុកោតនៈទី3ព្រះបាទអមិតោតនៈទី4ព្រះបាទធោតនៈធោតោតនៈធោតោតនៈទី5គឺខនិតោតនៈទី6គឺបមិត្តាស្រីទី7អមិត្តាស្រីដែរបាទបមិត្តានិងអមិត្តាអញ្ចឹងប្រុស5ស្រីតែ2ទេប្រុស5ស្រី2សុធោទនៈសុកោតនៈបមិតោតនៈធោតោតនៈខនិតោតនៈនិងបមិត្តានិងអមិត្តា7ចុះព្រះអនុរុទ្ធជាកូនរបស់អ្នកណាព្រោះបងប្អូនបង្កើតរបស់សុធោទនៈលោកមាន7ចុះព្រះអនុរុទ្ធជាកូនរបស់អ្នកណាព្រះអនុរុទ្ធគឺជាកូនរបស់អមិតោតនៈណាញ៉េអមិតោតនៈព្រះអនុរុទ្ធណាជាកូនអមិតោតនៈអមិតោតនៈគឺជាប្អូនរបស់សិរីសុធោទនៈបាទបងបកើតណាញោមអញ្ចឹងកូនរបស់សុធោទនៈហើយនឹងកូនរបស់អមិតោតនៈត្រូវមិនគ្នាជីដូនមួយឃើញទេញាតិញោមបងប្អូនជីដូនមួយយ៉ាងហើយអញ្ចឹងបងប្អូនជីដូនមួយហ្នឹងនៅពេលដែលអមិតោតនៈលោកមានបុត្រហ្នឹងមាន3អង្គថែមទៀតហ្នឹងគឺមហានាមអនុរុទ្ធហើយនិងរោហិនីហ្នឹងក្រោយមកពេលព្រះសម្មាសម្ពុទ្ធលោកចេញបួសបានត្រាស់ជាពុទ្ធពួកសាក្យវង្សទាំងអស់ហ្នឹងបាទទាំងអមិតោតនៈទាំងសុទាំងធោតោតនៈទាំងសុកោតនៈអីនេះនឹកឃើញថាក្នុងតកូលមួយមួយគួរបានព្រះរាជបុត្រមួយអង្គចេញទៅបួសព្រោះ បានជាត្រាស់ដឹងជាពុទ្ធហើយយើងមិនបានឲ្យកូនបួសដូចជាមិនស័កសមសោះចង់បានឲ្យបួសអឺចង់បានឲ្យបួសក៏ចេះតែញុះញង់កូនណាញុះញង់កូនជីដូនជីដូនមួយហ្នឹងចេះញុះញង់គ្នាទៅបួសហើយបួសហើយបួសហើយដល់ថាបួសហើយបួសចុះឡើងចុះឡើងកូនកូនហ្នឹងក៏គេនិយាយគ្នាជីដូនជីដូនមួយហ្នឹងណានិយាយគ្នាដល់ហើយលោកបងយើងបានត្រាស់ជាពុទ្ធហើយចុះយើងងាយអីបានជួបពុទ្ធនោះសំគួរនឹងបានចូលបួសចិត្តព្រះសម្មាសម្ពុទ្ធព្រោះលោកក៏ជាលោកបងរបស់យើងដែរញុះញង់គ្នាបបួលគ្នាអញ្ចឹងទៅក៏រឿងហ្នឹងវាដល់មហានាមហ្នឹងហើយដល់មហានាមមហានាមមិញត្រូវមិនព្រះនរុត្តផ្លេចទៀតអូតើយកខ្សែតីហើយលើកនេះផ្លេចតែរហូតចឹងណាមហានាមហ្នឹងលោកជាបងប្រុសបង្កើតរបស់ព្រះអនុរុទ្ធចុះព្រះអនុរុទ្ធមិញមានបងប្អូនប៉ុន្មានអ្នក3ប្រុសប៉ុន្មានស្រីប៉ុន្មានប្រុស2ស្រី1ហើយប្រុសទី1វិញឈ្មោះអីផ្លេចបាត់ហើយត្រូវអត់ចេះហៅទេមហានាមមហានាមមហាដូចមហាសមុទ្រនាមឈ្មោះហ៎ណស្អាមមហានាមបងបងបកើតណាហ្នឹងហើយមិនបងព្រះនរុត្តមិញឈ្មោះអីខ្ញុំចាំចាំតិចទៀតសួរទៀតភ្លេចទេបងប្អូនប្របាទសេរីសធោតនៈមិញមានប៉ុន្មានអ្នកប្រុសប៉ុន្មានស្រីប៉ុន្មានប្រុស5ស្រី2ចុះបិតារបស់ព្រះអនុរុទ្ធវិញឈ្មោះអីអត់ចាំទេអមិតោតនៈហ្នឹងហើយអមិតោតនៈព្រះអនុរុទ្ធវិញមានបងប្អូនប៉ុន្មានអ្នក3បបិតាព្រះអនុរុទ្ធវិញឈ្មោះអីអមិតោតនៈអមិតោតនៈអមិតោតនៈបងស្រីព្រះអនុរុទ្ធវិញឈ្មោះអីមិនកោរណីទេរោឯណីអឺតោះមើលទៅមិនចាំទេដល់ម៉ោងអាអេវ៉ាំងទៅមកដល់ពេលមហានាមលោកលោកលោកសួរប្អូនលោកសួរប្អូនថារវាងបងនិងប្អូនឯងមួយណាទៅបួសណាព្រះអនុរុទ្ធថាម្ចាស់បងឯងទៅបួសទៅបងគេព្រោះឮតែបួសដោយពិបាកណាកោសក់ផងដើរបិណ្ឌបាតផងអង្គខ្លះនៅព្រៃអង្គខ្លះនៅវត្តអង្គខ្លះធ្វើធម៌នេះធម៌នោះតែលើបងឯងបួសទូលព្រះបង្គំជាខ្ញុំម្ចាស់នៅផ្ទះអញ្ចឹងបានមហានាមថាឥឡូវបើបងឯងឲ្យបងទៅបួសបងឯងត្រូវរ៉ាប់រងការងារផ្ទះទាំងអស់ណាព្រោះបបិតាចាស់ហើយហើយព្រះមេដាក៏ចាស់ដែរអញ្ចឹងបងជាបងបងអស់បើបងទៅបួសគឺប្អូនអ្នករ៉ាប់រងបន្ទាប់ពីបងបន្ទាប់ពីម្ដាយឪពុកគឺប្អូននឹងហើយជាមេគ្រួសារព្រះអនុរុទ្ធគឺតាំងពីកើតមកលោកជាអ្នកសម្បូរបុណ្យញាតិញោមដឹងលោកសម្បូរបុណ្យទេសម្បូរណាស់ណាសំបីតែពាក្យថាគ្មានលោកអត់ដែលឮទេញាតិញោមលោកអត់ដែលឮទេពាក្យថាគ្មានណាបានន័យថាឲ្យឮពាក្យថាគ្មានទេអត់ដែលឮទេចឹងបានពេលនៅតូចតូចលេង លបែងភ្នាល់ជាមួយនឹងបងប្អូនចដូនចដូនមួយហ្នឹងភ្នាល់ដាក់នំស៊ីណាចាញ់ដាក់យកនំមកណាចាញ់ដាក់នំហ្នឹងហើយដល់ពេលការលេងភ្នាល់ហ្នឹងព្រះអនុរុទ្ធហ្នឹងចេះតែចាញ់រហូតប្រើទាស័យឲ្យទៅយកពីពមាតាដែលធ្វើនំហ្នឹងយកទៅភ្នាល់គ្នាជាមួយនឹងស្ដេចខ្សាត់ខ្សាត់6ព្រះអង្គហ្នឹងខ្សែខ្សាត់ដូចគ្នាហ្នឹងក៏យកយូរយូរទៅបើអស់នំមកចេះចាញ់រហូតមកអស់ទាស័យទៅសួរមេដាមេដាប្រាប់មេដាប្រាប់ថាទៅប្រាប់បុត្រវិញទៅថានំគ្មានទេបានន័យថាបើអស់ហើយណាចេះចាញ់ពេកហ៎លេងភ្នាល់ដាក់នំចាញ់ពេកអស់ហើយនំអត់មានទេនំគ្មានទេទាស័យក៏ទៅប្រាប់ព្រះអនុរុទ្ធហើយនឹងអ្នកខ្សាត់ខ្សាត់6ព្រះអង្គដែលពងលេងលបែងភ្នាល់គ្នាដាក់នំហ្នឹងណាព្រះរាជបុត្រព្រះរាជបុត្រពមាតាប្រាប់ថានំគ្មានទេអត់ដែលឮពាក្យថាគ្មាននោះទេណែនាងទាស័យអានំគ្មានហ្នឹងយកមកឃើញទេញោមថានំគ្មានទេអានំគ្មានហ្នឹងយកមកដូចមិនដែលឮឈ្មោះនំគ្មានបើមិនដឹងបញ្យល់ថាម៉េចវានំវាអត់មានសោះហើយតែថាអានំអត់មានហ្នឹងយកមកព្រោះអត់ដែលឮពាក្យថាអត់មានអត់ដែលឮពាក្យថាគ្មានណាញោមញ៉េញោមអីញោមទេទេដល់ហើយណាមើលអាត្មាលើកអាត្មាពងទេសញោមបិទសិនណាញោមអានឹងពងឡាយអញ្ចឹងទេញោមទេបិទដាច់ឡាយហើយកុំអាលទេចុចបិទទៅណាទេមករហូតចឹងមកបានន័យថាពាក្យតែគ្មានហ្នឹងវាអត់មានញ៉េញោមអត់មានមិនមែនគ្មានទាស័យមិនដឹងថាបញ្យល់ថាម៉េចចឹងទៅប្រាប់មេដាវិញអ្នកនាងម្ចាស់ព្រះរាជបុត្រខ្ញុំម្ចាស់ទៅប្រាប់ហើយប្រាប់ថាអានំហ្នឹងគ្មានទេតែលោកប្រាប់ថាឲ្យយកអានំគ្មានហ្នឹងមកនេះខ្ញុំម្ចាស់មិនដឹងថាទៅប្រាប់យ៉ាងម៉េចបើព្រះរាជបុត្រឲ្យយកអានំគ្មានហ្នឹងទៅបានមេដាដឹងថាកូនតាំងពីកើតមកមិនដែលចេះខ្វះខាតអីទេចង់បានអីបានហ្នឹងហើយសបោចឹងអាពាក្យតែគ្មានហ្នឹងវាមិនដែលអស់សោះហ្មងវាអត់ដែលរកចិត្តធម្មតាយើងសប្ងៃរឿងពាក្យតែគ្មានខ្វះអីញោមមែនទេញោមមានយន្តហោះហ៎គ្មានទេអត់មានណាហើយនៅខ្វះអត់មានមកគោកទេមែនទេញោមហ្នឹងហើយចឹងក៏ដឹងថាបុត្រប្រហែលជាមិនយល់អញ្ចឹងក៏ឲ្យយកអាភាជតេហ្នឹងទៅតយកទៅអ្នកឯងយកទៅទៅប្រាប់ថាហ្នឹងវាអត់មានវាមកអាតេអញ្ចឹងអាហ្នឹងមកថាវាអត់មាននាងទាស័យហ្នឹងក៏ទូលភាជទៅទេវតារក្សាដើមឈើឃើញទាស័យទូលភាជតេអញ្ចឹងទៅដល់អត់មាននំរឿងទេវតាហ្នឹងហ្មងព្រោះបុណ្យគេត្រូវតែពាក្យថាគ្មាននឹងមិនដែលជួបទេត្រូវតែមានតែរហូតព្រោះគេធ្លាប់ធ្វើបុណ្យមកអញ្ចឹងណាញោមណាទេវតានិមិត្តនំមកពេញភាជនាងទាស័យពងទូលហ្នឹងហើយនំទេវតានិមិត្តឆ្ងាញ់ចាឆ្ងាញ់ហើយនាងនេះទូលគ្មានដឹងធ្ងន់នឹងអីទេទូលភាជតទេដល់ឲ្យមើលហ្មងណាចាប់ទៅដល់កន្លែងព្រះរាជបុត្រពងលេងលបែងភ្នាល់ដាក់នំហ្នឹងដាក់ភាជមកសោះឃើញនំពេញភាជចឹងមិនដឹងប្រាប់ព្រះរាជបុត្រមិនថានេះនំចិត្តដល់លេងលបែងភ្នាល់គ្នាដាក់នំដល់ចាញ់សោយទៅជាមួយគ្នាហ្នឹងណាញោមណាញាតិញោមអើញាតិញោមហ្នឹងហើយដល់ពេលសោយនំហ្នឹងបានដឹងតែគិតទៅនំគ្មានឆ្ងាញ់ណាស់ពមាតាយូរហើយមិនដែលស្រឡាញ់បុត្រសោះលាក់អានំគ្មាននឹងមិនដែលឲ្យសោយសោះតាមពិតនំគ្មាននេះឆ្ងាញ់ណាឃើញទេញៀនអានំគ្មាននឹងហ្មងងាប់អទេវតានឹងរហូតចឹងទៅចឹងតាំងពីតូចមករហូតពេញវ័យហ្នឹងណាញោម អត់ដែលលើកពាក្យលំបាកទេអញ្ចឹងបានសួរបងឥឡូវបើបងឯងទៅបួសហើយឲ្យខ្ញុំនឹងនៅផ្ទះគ្រប់គ្រងផ្ទះតើការងារផ្ទះមានអីខ្លះចាប់ផ្ដើមសួរមហានាមលោកប្រាប់ណាប្អូនព្រះអនុជនឹងភាសារាជវង្សនៅផ្ទះហ្នឹងយើងត្រូវមានស្រែមានចំការយើងធ្វើស្រែយើងមិនធ្វើក៏យើងត្រូវមើលការខុសត្រូវយើងបជាគេតាំងពីស្ទូងតាំងពីដកតាំងពីបោកតាំងពីបែនតាំងពីរយតាំងពីដាច់ចង្រុករៀបរាប់ច្រើនណាស់ហើយការងារនៅក្នុងព្រះរាជដំណាក់នៅក្នុងវាំងយើងត្រូវធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះមហានាមរៀបរាប់ទេខ្ញុំម្ចាស់ស្ដាប់មើលទៅដូចមិនយ៉ាប់ទេបងឯងទៅបួសទុកឲ្យខ្ញុំម្ចាស់អ្នកគ្រប់គ្រងអេប៉ុន្តែសួរមួយទៀតសិនចិត្តធ្វើស្រែយើងធ្វើតែមួយឆ្នាំឈប់ហ៎ទេអត់ទេធ្វើតងាប់បើដរាបណាយើងនៅទទួលទានអាហារដរាបនោះយើងត្រូវតែធ្វើស្រែបាទអូធ្វើតងាប់ហើយជុំបើពិបាកម្លឹងម្លឹងធ្វើម្ដងមកតងាប់ពិបាកងាប់ហើយឥឡូវឥឡូវបងឯងនៅផ្ទះខ្ញុំទៅបួសវិញនេះញាតិញោមញាតិញោមដែលស្ដាប់រឿងចាស់ចាស់និយាយរឿងគោឲ្យឆ្កែដែលស្ដាប់ទេអេបងគោឆ្កែគេថាបងគោអង្គោឯងស្រួលហើយណាស្មៅគេកាត់ឲ្យស៊ីគេទិញឲ្យស៊ីមើលទៅដូចម្ចាស់ស្រឡាញ់បងគោឯងណាខ្ញុំអត់ដែលបានអីគេទិញឲ្យស៊ីទេគេស៊ីតែឆ្អឹងឆ្អឹងឲ្យបោះចោលនោះបានស៊ីតាមគេណាធ្វើម៉េចបានម្ចាស់ស្រឡាញ់ដូចបងឯងណោះគេចង់ធ្វើដូចគោដែរបានគោគេរៀបរាប់ណែអាប្អូនឆ្កែមិនស្រួលទេម៉ោង3ម៉ោង4ទៅហើយឡើងហើយអូហើយមកព្រឹកថ្ងៃត្រង់អូនឹងកលផងអូរណោះផងអាចទៅពីនេះទៅនឹងដាក់ឯងទៅមកទេសទៀតដើរយឺតក៏ត្រូវដើរលឿនក៏ត្រូវអាសាបម្ដងជួអារួចពីសាបហើយដកស្នាបយកទៅស្ទូងទៅស្ទូងទៅជួឯងទៀតវេទនាណាបានឆ្កែសួរទៅចឹងក្រោយពេលយើងសាបព្រោះហើយស្ទូងអីហើយអាហ្នឹងយើងស្រួលវិញណាអត់ទេអត់ស្រួលណោះដល់ពេលច្រូតដល់ពេលកាត់អីហ្នឹងត្រូវដាក់អាទេសដឹកមកយើងហ្នឹងនឹងដឹកទៀតណាអញ្ចឹងដឹកហើយគឺបានស៊ីស្រួលហ៎អត់ទេនៅរៀបរាប់អាបោកអាបែនអាយកទៅកិនអាយកទៅអីដែរអាខ្ជិលស៊ីឲ្យឆ្អឹងដែរស្រុកអាត្មាថាម៉ាត់មកកហ្នឹងអ្នកថែមណាញាតិញោមអញ្ចឹងបានព្រះអនុរុទ្ធលោកដែរដូចយ៉ាប់អញ្ចឹងបងឯងនៅផ្ទះខ្ញុំទៅបួសទៅហ្នឹងទៅដំបងឡើយហ្នឹងទៅទាំងបងទាំងប្អូនហ្នឹងណាញោមតែសុំមេដានោះមេដាថាណែបុត្រមេដាមានបុត្រតែពីរនិងបុត្រប្រុសចុះបើបុត្រឯងនាំគ្នាទៅបួសអស់គិតម៉េចហ្នឹងឥឡូវអាបងអត់បួសទេខ្ញុំតាអ្នកទៅបួសអត់ទេអត់ឲ្យទៅបួសទេហើយនៅអាទាំងពីរណាសុំវមេដាវមិនក៏មិនបានដែរណាញោមព្រះអនុរុទ្ធចង់បួសវិញហើយព្រោះនៅអត់កើតទេធ្វើសារ៉ែដល់ងាប់ហ្មងហើយការងាររាជកិច្ចនឹងស្អីខ្លះទៀតច្រើនអត់ណាទៅបួសសុំមេដាមឲ្យបួសទៅបានពមេដាលោកគិតថាឥឡូវមេដាមិនខាត់ទេបួសប៉ុន្តែមានមិត្តភ័ក្តិសម្លាញ់ជាមួយឈ្មោះផតយៈផតយៈហ្នឹងប្រកាសជាមិនបួសទេអញ្ចឹងបើបបួលផតយៈបានទៅបួសនឹងមេដាឲ្យបួសបើបបួលផតយៈមិនបានទៅបួសទេមេដាអត់ឲ្យទៅបួសទេព្រះអនុរុទ្ធឮអញ្ចឹងចេញពីហ្នឹងទៅកាន់សំណាក់ព្រះបាទផតយៈសិស្សខ្សែរាជវង្សដែរណាញាតិញោមហ្នឹងហើយបបួលផតយៈផតយៈថាទេសម្លាញ់ហើយគ្នាមិនទៅបួសអីទេបបួលទៀតទេអត់ទេ នៅការងារច្រើនចេះចេះរៀបរាប់ឥឡូវចេះទៅបើជ្រុលជាចង់បួសហើយចាំ7ឆ្នាំទៀតហ៎7ឆ្នាំទៀតចាំយើងទៅបួសមួយគ្នាព្រះអនុរុទ្ធលោកគិតថាមួយឆ្នាំពិបាកម្លឹងចាំមក7ឆ្នាំនោះពិបាកមិនទេទៅមិនរួចទេអង្វរទៀតមកឥឡូវ6អង្វរទៀតចុះមក5អង្វរអង្វររហូតចុះមកដល់7ខែតែចាំ7ខែទេចាំបួសអត់7ខែក៏បានចឹងអង្វរអង្វរនៅសល់តែ7ថ្ងៃត្រមអញ្ចឹង7ថ្ងៃថ្ងៃទី7ទៅបួសទៅប្រាប់មេដាវិញមេដាចុះសន្យាមួយបុតហើយថាបើបបួលផតយៈបានអត់មានខាត់អីទេហ្នឹងហើយអញ្ចឹងក៏ចេញទៅបួសបាន7បានខ្សាត់សរុបទាំងអស់មាន7ព្រះអង្គណាញាតិញោមបបួលគ្នាបានទៅណា7ព្រះអង្គគឺព្រះអនុរុទ្ធហ្នឹងតើព្រះអនន្តព្រះភង្គុព្រះកពិលៈព្រះកោលយៈគឺទេវទត្តហើយឧបល័យជាអ្នកកាត់សក់ហ្នឹងហើយជាអ្នកភួងសាកាត់សក់ណាសរុបសរុបទៅបានខ្សាត់រួមជា7ទេវទត្តនៅហ្នឹងដែរណាញាតិញោមញាតិញោមញាតិញោមទេវទត្តចដូនមួយព្រះដែរណាទេអត់ដឹងចោះឈ្មោះបិតាឈ្មោះកោលយៈទេវទត្តហ្នឹងតើចូលបួសហើយបានឈ្មោះទេវទត្តតិចអត់ដឹងទេវទត្តបងប្អូនចដូនមួយព្រះចោះអត់ដឹងហ៎ចប់អត់ដឹងអឺចប់អត់ដឹងនាងទេវទត្តហ្នឹងបើនិយាយពីកូនកូនរបស់អមតាឯបិតាឈ្មោះសុពពុទ្ធឯសុពពុទ្ធហ្នឹងហើយនឹងទេវទត្តហ្នឹងគឺបិតាឈ្មោះសុពពុទ្ធហ្នឹងឯនាងពំពាហ្នឹងប្អូនបកើតរបស់ទេវទត្តហ្នឹងហើយចាំថ្ងៃណានេះទៅនេះអាត្មារៀបរាប់អស់ដឹងខ្សែស្រឡាយព្រះអស់មកសើចដូនមួយណាញាតិញោមដូនមួយមកគោកហ្នឹងឯងបាទនាំគ្នាទៅបួសដល់ពេលទៅដល់នាំគ្នាជួបព្រះអ្នកខ្សាត់ខ្សាត់ប្រហែលអង្គទៀតហ្នឹងធ្លាប់នាយឧបល័យនាយឧបល័យអ្នកកាត់សក់អ្នកធ្វើសក់ធ្វើអីបំរើស្ដេចខ្សាត់ទាំង6អង្គទៀតហ្នឹងបំរើវិលដូចកទេសឡង់អ្នកបំរើគេទេក៏គិតថាសុំព្រះជាអនុញ្ញាតអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ដើម្បីឲ្យឧបល័យបួសមុនគេព្រោះគិតថាយើងប្រើឧបល័យឆ្អែតហើយអញ្ចឹងយើងគួរឲ្យឧបល័យបួសមុនយើងទាំង6អង្គសំណុកងាយគោរពបប្រតិបត្តិចំពោះឧបល័យម្ដងអានេះជាការដឹងគុណណាញោមដល់ឲ្យបួសតាណាគ្នាឧបល័យគោរពស្ដេចនឹងដដែលចឹងឲ្យអ្នកបម្រើហ្នឹងគឺបួសមុនហើយអ្នកណាបួសមុនទោះបីខ្សាច់បួសក្រោយជាខ្សាច់ក្រោយក៏ថ្វាយគុំគេហើយមិនចឹងហ៎ញាតិញោមចឹងអនុញ្ញាតឲ្យឧបល័យបួសមុនព្រះអង្គក៏អនុញ្ញាតព្រមក៏នាំគ្នាបួសទាំងអស់គ្នាហ្នឹងទៅព្រះអនុរុទ្ធលោកបួសហើយលោករីករាយទៅលើការបដិបត្តិដោយស្ងប់ស្ងាត់របស់លោកមិនយូរប្រមាណក៏បានសម្រេចព្រះអរហត្តផលហើយជាអ្នកដែលពូកែខាងទិព្វចក្ខុអ្នកមានភ្នែកទិព្វណាញោមភ្នែកទិព្វហ្នឹងបានអង្គុយផ្លែតហ្នឹងមើលឃើញទាំងអស់គ្រប់កន្លែងកែណាអញ្ចឹងបានអាត្មាថាប្រវត្តិរបស់ព្រះអនុរុទ្ធសូមញាតិញោមវាយក្នុង YouTube ទៅដាក់ថាលោកកក្កដាអ្នកទេសទៅចេញហើយព្រះអនុរុទ្ធណាញាតិញោមណានេះក្រាន់អាត្មាលើកឡើងរឿងហ្នឹងថាបុណ្យដែលគេសន្សំហើយកម្មដែលគេធ្វើល្អហើយកម្មនោះនឹងឲ្យផលដូចដើមឈើដែលត្រូវផ្លែមិនអាចខាត់បានទេដូងដល់ពេលវាផ្លែវាផ្លែយើងទៅខាត់វាមិនបានមែនទេញោមណោះ ស្វាយតែដល់ពេលត្រូវផ្លែវាផ្លែហើយយើងខាត់កុំឲ្យផ្លែក៏វាមិនបានតែគេឥឡូវគេមានថ្នាំចាក់មិនឲ្យផ្លែមិនដឹងតែដើមឈើតើវាត្រូវផ្លែផ្លែហើយយើងមិនអាចខាត់វាបានទេអញ្ចឹងញោមដែលបំពេញបុណ្យហើយតែដល់ពេលឲ្យផលគឺវាត្រូវតែឲ្យផលមិនបាច់បង្ខំថាកុំមកផលហ្នឹងឬក៏ថាផលហ្នឹងត្រូវចេញមកតែវាមិនទាន់ដល់ផ្លែបង្ខំវាមិនក៏វាមិនចេញដែរមែនទេញោមដូចដើមដូងញោមដាំអញ្ចឹងដាំថ្ងៃហ្នឹងខែក្រោយញោមទៅបេះផ្លែបេះមិនបានវាមិនទាន់ដល់ពេលផ្លែបាត់មែនទេញោមណាបញ្ជូនកូនទៅរៀនថ្នាក់មត្តេយ្យឆ្នាំក្រោយទៅសួរគ្រូថ្ងៃណាបានវាចប់មហាវិទ្យាល័យហើយទៅបញ្ជូនទៅបានប៉ុន្មានថ្ងៃបានមួយខែអូមួយខែមិនទាន់ចេះកខទេចប់មហាវិទ្យាល័យដល់ទ្រាំតិចសិនណាយូរឆ្នាំទៀតមែនទេញាតិញោមដូចគ្នាអញ្ចឹងធ្វើបុណ្យថ្ងៃនេះចង់បានផលថ្ងៃនេះពេលខ្លះក៏វាមិនអាចឲ្យផលភ្លាមដែររងចាំពេលវេលាសិនទៅណាញាតិញោមណាណាញាតិញោមណាស្ដាប់ធម៌ទេសនាឥឡូវនេះចាំឥឡូវនេះក៏មិនមែនប្រកាសតែខែក្រោយញោមចាំរឿងហ្នឹងទៀតដែរមិនអញ្ចឹងឯងញោមបិតាព្រះអនុរុទ្ធនេះឈ្មោះអី បាទជាញៀន អត់ចាំបាច់ខែក្រោយទេឥឡូវហ្នឹងឈ្មោះអីមិញហ្នឹងអមិតតោតនៈព្រះអនុរុទ្ធមិញមានបងប្អូនប៉ុន្មាននាក់បងប្រុសព្រះអនុរុទ្ធឈ្មោះអីបងស្រីព្រះអនុរុទ្ធឈ្មោះអីអាចាំនៅលោកដែរហ្នឹងហើយហ្នឹងអញ្ចឹងរឿងហ្នឹងក៏ចប់ប៉ុណ្ណឹងណាមិនចប់ទេរឿងវែងណាបើអាត្មាទេសតែប៉ុណ្ណឹងឯងណាញាតិញោមណាហ្នឹងហើយហើយចង់ច្បាស់ចង់ស្ដាប់ឲ្យវែងពឹស្ដាដែលអាត្មាថាវាយប្រវត្តិព្រះអនុរុទ្ធទៅគឺអណដសអូរដសអូតហើយនឹងជើងធរព្រះអនុរុទ្ធហើយបើខ្លាចថាមិនដឹងថាមិនឃើញលោកកក្តាទេដកឃ្លាចុចឈ្មោះជួនកក្តាទៀតទៅវាចេញមកហើយណាញោមណាយ៉ាងអញ្ចឹងចប់ប៉ុណ្ណេះសូមអនុមោទនាការសម្ដែងធម្មវិសេសទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេអ្នកសមត្តាធម្មវិសេសទេសនាសម្ដែងក្នុងនិទានជាដករឿងទី227សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង។